រានពោច្រានពោញាតញោមច្រានពោច្រានពោញាតញោមថ្ងៃនេះឆាន់ចង្ហាន់ពោឆាន់ចង្ហាន់ត្រង់នៅទីធ្លាវត្តដោយសារញោមក៏ពោញោមក៏មកពោញោមស្ងាបុណ្យធម្មញោមសលួនអាក្នុងរដូវក្តៅញាតញោមអញ្ចឹងជាទូទៅរដូវក្តៅពេលយើងនៅប្រទេសស្វីសហ្នឹងគេច្រើនតែឆាន់គេច្រើនតែហូបនំចំណីអីចំណីអាហារផ្សេងផ្សេងនៅខាងក្រៅយន្តនេះព្រោះប្រទេសក្រក្តៅយន្តនេះប្រទេសក្រក្តៅច្អិនអស់ហើយតើបងញោមក៏ធ្វើច្អិនអស់ហើយជួយមើលគាត់ត្រូវលើកមកជួយអាំងស្អីនោះច្រានពោសុំជើញាតញោមមកចូលរួមបន់ផ្កាប្រាក់ព្រោះបន់ផ្កាប្រាក់សាមគ្គីដើម្បីត្រោតត្រួងដើម្បីផ្គត់ផ្គង់ដើម្បីកសាងពូននៅវត្តស្វីសខេមរារាមប្រទេសស្វីសទីនេះកន្លែងនេះញាតិញោមប្រារព្ធធ្វើកម្មវិធីបុណ្យនៅថ្ងៃស្អែកថ្ងៃសៅរ៍ពុទី17ខែសីហាឆ្នាំ2024ឥឡូវឆាន់ផ្លែឈើបដអសនចាំចោលឆាត់ឡើងក៏ជាអែតផ្លែនេះផ្លែអាវ៉ូកាដូហ្នឹងតើបងផ្លែប៊ឺណាថ្លៃហ្នឹងញោមផ្លែនេះនៅប្រទេសស្វីសថ្លៃព្រោះມັນជាថោកប្រមាណទេពួកគេហៅថាប្រទេសអត់ដាំបានញាតិញោមអត់ដាំបានអត់ត្រីយើងគាត់ចឹងណាអត់ណាញោមចឹងឲ្យថ្ងៃចង់ត្រីតែចឹងដាក់មកណាឆាន់បដ
ដើមដើរតទីក្រៅចូលពេញរីហៀតណាបាយបាយតាំងយកមើលមើលអានហ្នឹងអេគាត់អើយគាត់វាគ្រាមពេកគ្រាមពេកវាវាស្រកអាទៀតអស់ផ្លែនេះមួយចូលប្រហែលជា5-7 រៀលញញផ្លែបើអាបោកាដូបងអូសំជើញាតញោមមកចូលរួមបុណ្យណាផ្កាប្រាក់សាមគ្គីញញដើម្បីត្រោតត្រងដើម្បីផ្គត់គួងដើម្បីកសាងប្រវត្តិស្វេសខេមរារាមប្រទេសស្វេសគឺប្រារព្ធធ្វើកម្មវិធីនៅថ្ងៃសៅរ៍ញាតញោមថ្ងៃសៅរ៍ស្អែកនឹងឯងថ្ងៃសៅរ៍ទី17មែនច្រឡំ15 17ខែ7ខែសីហាឆ្នាំ2024ញាតិញោមនេះដាក់ច្រងទៅណាចោលគ្រាប់ធម្មជាតិមែនមានតែស្អីវាដោះកាត់ជីស្រុកនេះបានឲ្យដោះកាត់បដោះដោះវាដាំវាមកកើតសត្វរុក្ខជាតិដោះនៅប្រទេសហានតែតិចអបតែក្តៅបាត្រីដែងទៅណាកណាត្រីដែងវ៉ាវត្រីដែងគេលក់នោះត្រីដែងលេខ1ហើយនេះបាឆាបាឆាតើយកគេទៀវរីអត់យកជាដាក់មកយកមកយកគេចាំយកបានគេញោមប្រាប់ទៅឥឡូវមើលញោមយកខ្វែងមើលត្រៀមហើយមានគេទៀវទៀតមកតបេតបញ្ញត្តិដល់ម៉ោង11កន្លះហើយម៉ោង11កន្លះហើយញាតញោម
ដល់ម៉ោងឆានត្រង់បងអូរុយចាប់ដើមរុយរុយទៅដុតទៀនញាតិញោមញាតិញោមថាទៅដុតទៀនមិនវាវាខ្លាចភ្លើងព្រោះអូបងសំចម្រើនពរញាតិញោមពុទ្ធបរិស័ទបងប្អូនជួនរួមជាតិញោមញាតិនៅប្រទេសស្វីសញាតិញោមហើយថ្ងៃនេះថ្ងៃសុក្រទី16ព្រោះខែសីហាឆ្នាំ2024ញាតិញោមអញ្ចឹងស្អែកគឺថ្ងៃសៅរ៍ទី17ខែសីហាឆ្នាំ2024គឺយើងធ្វើពិធីបុណ្យផ្កាប្រាក់ព្រោះបនផ្កាប្រាក់អូមានកាទៀវអូងាប់ហើយចាចាន់តែកាទៀវចាយបដោយហ្នឹងបាត់ហ្នឹងឯងចឹងបានថាហ្នឹងកាទៀវហ្នឹងមកហើយញោមប៉ុណ្ណឹងបានហ្នឹងញោមមានមហូបអីទៀតតែប៉ុណ្ណេះហ៎នោះមានដឹងគាត់ញោមគាត់កំពុងធ្វើទៀតហ៎ណែអូនបាយញោមយកទៀនញោមយកទៀនមកដុតគីនគីនហ្នឹងដុតគីនគីនទៅលែងហ៊ានជូលទៀតក៏បានបងចរានពោញាតញោមពុទ្ធបរិស័ទពោបងប្អូនជួនរួមជាតិញោមញាតទាំងនៅក្នុងប្រទេសស្វីសពោនៅក្រៅប្រទេសស្វីសនានានៅក្នុងប្រទេសកម្ពុជាយើងដឹងហើយថាយើងទាំងអស់គ្នាជាខ្មែរអញ្ចឹងខ្មែរទោះបីជានៅទីណាប្រទេសណាក៏នៅតែជាខ្មែរណាញាតញោមនៅស្វីសនៅអឺរ៉ុបនៅបារាំងអាមេរិកកាំងណាអូស្ត្រាលីកាណាដាព្រោះចឹងហើយយើងត្រូវប្រកាន់ខ្ជាប់នៅប្រពៃណីទំនៀមទម្លាប់វប្បធម៌ជាតិសាសនាខេមរាខ្មែរយើងព្រោះគឺការធ្វើបុណ្យធ្វើទានការកាន់ព្រះពុទ្ធសាសនាព្រោះការទៅវត្តទៅវាព្រោះចឹងហើយបាននៅប្រទេសស្វីសយើងមានវត្តព្រោះមាន2វត្តក្នុងនោះមានវត្តស្វីសខេមរារាមនេះមួយហើយនឹងវត្តសង្ឃារាមមណ្ឌលវប្បធម៌ខ្មែរស្វីសនោះមួយច្រើនពោចានអស់ហើយញោមចានអស់ហើយក្នុងចាត់មុនទេចាំមកជុំគ្នាបានថៃម្ដាយនេះពីណាញោមទីញោមហាងគេមិនអានេះមកពីអាស៊ីយើងណាថៃម្ដាយវាអត់មាននៅសត្វត្រីត្រីណាអត់មានសឡតទេតបតាតាមនេះណាហ្នឹងអូប៉ណ្ណឹងមកណាទៀវហើយទៀវចាំមែនតាកើតតាកើតអកលាំងអកលាំងបាក់ធ្វើស្អីញោមនោះវាប្រកាច់ប្រចិនដែរអូពី3ថ្ងៃនេះវាយ៉ាប់អស់ក្នុងចាំមិនបាច់ទៅអត់ដឹងចុះចុះមួយផ្លេតឡើងឡើងមួយផ្លេតកើតកើតមួយផ្លេតអូឡើងឈាមឬមិនឡើងផេសជុំខ្ពស់លោកអូប្រយ័ត្នមែនតើញោមឡើងឈាមព្រឹកមិញហ្នឹងបើវាទៅខាងក្រោយបែបទៅលឿនតែមិនដឹងអាយ៉ាដូដូលហ៎ដូលអឺញោមទៅប្រយ័ត្នញោមដៃទៅដូលកុំឲ្យដូលឲ្យសោះនេះញោមដាក់ដុត
ទៀនជ្រុងជ្រុងមកនេះទៅភ្លើងហ្នឹងនោះតែកែវាសំនេះវាខ្លាចអារុយហ្នឹងខ្លាចទៀនតើខ្លាចហ្នឹងទៅអុយទៅវាអុយទៅវាឃើញវាឈប់មកហើយបើគេហ្នឹងហ្នឹងនឹកលោកមិនចាប់ថាមកតាំងពីថ្ងៃអង្គារថ្ងៃអីនោះត្រៀមគ្រឿងទុកណាណាបើបន្ទានអត់ជួបគេប៉ុណ្ណឹងលេងហ្នឹងអង្គុយទៅញ៉ាំក្រាមមុនទៅធေါ်អាបន្តិចក្បេបអង្គុយខាងចិត្តដាក់ឆ្ងាយបន្តិចហ៎ក្បាលហ្នឹងប៉ុននោះព្រោះប៉ុនហ៊ុនក៏មកនិយាយចិត្តយើងនិយាយហ៊ុនគិតតែជាវាសវារតែមិនដាក់មិនទេមិនសិនទុកចិត្តទៅខ្ញុំទុកចិត្តស្ដាប់ហើយគ្រប់ហ្នឹងបើចាំងសូមអនុមោទនាថ្ងៃនេះយើងមានគ្នីគ្នាពូមានញោមស្ងាបុណ្ឋាំញោមសលួនពីហ្វ្រីប៊ួរប្រទេសស្វីសហាញ់តិតបូបេតកូនសាលោកវត្តស្វីសខេមរារាមបានរៀបចំចង្ហាន់ថ្ងៃត្រង់ញាតិញោមចង្ហាន់ថ្ងៃត្រង់ឆាន់នៅខាងក្រៅគឺបរិវេណវត្តស្វីសខេមរារាមស្ថិតនៅភូមិពេរីក្រុងប៊ីលក្រុងប៊ីយ៉ែនពូខេតបែនរដ្ឋធានីបែនប្រទេសស្វីសហើយរដូវកាលនេះជារដូវក្តៅរដូវក្តៅនៅប្រទេសតិចគឺគេខ្វះក្តៅអញ្ចឹងគេចូលចិត្តក្តៅច្រើនជាងតិចអញ្ចឹងខែក្តៅនេះគឺគេច្រើនជួបជុំគ្រួសារមិត្តភ័ក្តិបងដើរលេងកំសាន្តលំហែកាយលំហែប្រាណមើលបរិស្ថានផ្សេងផ្សេងហើយក្នុងនោះគឺគេច្រើនជួបជុំប្រមូលផ្ដុំគ្នាជាគ្រួសារជាមិត្តភក្តិជាទីកន្លែងការងារជួបជុំគ្នានៅលើភ្នំមាត់បឹងមាត់ស្ទឹងទន្លេប្រែកអូសមុទ្រសាគរផ្សេងផ្សេងគេពិសាអាហារណាពិសាអាហារជួបជុំគ្រួសារមិត្តភក្តិណាផ្សេងផ្សេងគេហៅថាពិកនិចព្រោះហៅថាពិកនិចណានឹងជាភាសាអង់គ្លេសក៏ពិកនិចជាភាសាបារាំងក៏ពិកនិចគ្រាន់តែសេខុសគ្នាចឹងអាហារពិកនិចជាអាហារមួយពេញនិយមក្នុងនោះគឺគេច្រើនមានបាប៊ីឃ្យូគេណាញាតិញោមអានេះបាប៊ីឃ្យូខ្មែរញោមបាប៊ីឃ្យូខ្មែរហ្នឹងត្រីអាំងបងត្រីអាំងណាត្រីដុតប្រហុកដុតប្រហុកកប់ណាអានឹងបាប៊ីឃ្យូខ្មែរតែបាប៊ីឃ្យូស្រុកនេះគឺគេមិនមែនបាប៊ីឃ្យូត្រីទេញាតិញោមភាគច្រើនគឺគេប្រើសាច់សាច់នេះសាច់នោះទៅឬក៏សាច់ត្រីសាច់អីក៏ដោយឲ្យតែគេចូលចិត្តណាឲ្យតែគេចូលចិត្តគឺគេប្រឡាក់សាច់ទាំងអស់នោះឯងហើយគេអាំងសាច់គេដុតព្រោះតាមបែបធម្មជាតិញោមញាតតាមបែបធម្មជាតិគឺគេប្រើអុសប្រើធ្យូងដុតនៅកន្លែងពេជ្រនិចផ្សេងផ្សេងណាហើយគេពិសាអាហារបណ្ដាគេមើលទេសភាពបណ្ដាមើលទឹកដីព្រៃឈើសត្វព្រៃណាឬក៏ស្ដាប់ដូរតន្ត្រីពិសាភេសជ្ជៈអីសពគ្រប់ប្រការណាញាតិញោមពូគឺចំណៃអារម្មណ៍ផងចំណៃអាហារផងញាតិញោមចំណៃអារម្មណ៍គឺចំណៃអារម្មណ៍តាមបែបធម្មជាតិញោមញាតិពូនេះនៅប្រទេសតិចណាញាតិញោមគឺអញ្ចឹងបានយើង
ចូលចិត្តអាអាថ្មជាមួយតបេតឆាន់តែកន្លែងនេះឯងរដូវក្តៅណាពេលខ្លះឆាន់ឆាន់ភ្លៀងមករាប់ចូលក្នុងនេះក៏មិនទៀងដែរញញូវមេឃនេះមេឃខ្មៅរោបនភ្លៀងបើក្នុងនេះនៅពីរីភ្លៀងណាអូចឹងហើយបានជូនបនជូនកសលណាបានដល់ញោមស្ងាបនធម្មនិងគ្រូសាកូនចៅញញូវមកពីហ្វ្រីប៊ួរបោសតតាជាពុទ្ធបរិស័ទចាស់ប្រតិជាសកម្មនៅវត្តស្វេះខេមរារាមប្រទេសស្វេះនេះអស់ការយៈកាលជាង20ឆ្នាំហើយដែលវត្តស្វេះខេមរារាមបានកសាងឡើងណាដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខសេចក្តីចម្រើនដល់សង្គមជាតិសាសនាទឹកដីប្រៃប្រក្សាខេមរាខ្មែរយើងដែលរស់នៅលើទឹកដីនៃប្រទេសស្វេះបោហើយចឹងថ្ងៃនេះញោមកាត់មកមុនមកមកមុនបនផ្កាប្រាក់គឺដើម្បីមកជួយរៀបចំនឹងពួកញោមក៏រៀបចំផ្កាផ្កាគេហៅថាផ្កាមាសផ្កាប្រាក់ដើម្បីចងជាលុយជាកាក់ណាញញោមទៅតាមប្រពៃណីនៃបនផ្កាប្រាក់ដល់ថ្ងៃស្អែកបានយើងចាប់ដើមរៀបចំធ្វើពិធីបនផ្កាប្រាក់ដើម្បីត្រោតត្រង់ដើម្បីផ្គត់ផ្គង់ដើម្បីកសាងវត្តស្វេះខេមរារាមប្រទេសស្វេះដែលវត្តយើងនេះគឺមិនសូវជាមានចំណូលចូលច្រើនណាស់ណាទេញាតិញោមរដូវបុណ្យទានណាបុណ្យភ្ជុំបិណ្ឌបុណ្យចូលឆ្នាំខ្មែរអានោះមានញាតិញោមមកច្រើនជាហូរហែយើងធ្វើនៅសាលតែក្រៅពីនោះដូចជាបុណ្យមិគបូជាវិសាខបូជាបុណ្យកឋិនឬបុណ្យផ្កាប្រាក់នេះគឺយើងធ្វើនៅវត្តញាតិញោមធ្វើនៅវត្តអញ្ចឹងមួយឆ្នាំធ្វើបនផ្កាប្រាក់តែម្ដងទេញាតិញោមអញ្ចឹងតិចក្តីឆានក្តីសូមជឿញាតិញោមប្រស្រ័យចូលរួមបនព្រោះឆ្នាំមុនថ្មជាប្រកោប្រកាសតាម Facebook ទៅក៏មានញាតិញោមជាចូលបនណាពីអាមេរិកកាំងបារាំងអាឡឺម៉ង់កាណាដាអីសពគ្រប់តែឆ្នាំនេះគឺអត់មានតើតោះញាតិញោមពួកញាតិញោមចូលបនដដែលញាតិញោមអញ្ចឹងញាតិញោមគាត់មិនធ្វើបន់តែមកកន្លែងណាញោមធ្វើបន់ទៅស្រុកខ្មែរផងស្រុកនេះស្រុកនោះផងសពគ្រប់ប្រការហើយបានញោមផ្ញើបច្ច័យ100រោពីអាឡម៉ង់មកប្រគេនជាបច្ច័យ4អាត្មាផ្ទាល់ទេតែអាត្មាក៏ដាក់ចូលក្នុងបន់ផ្កាប្រាក់ទៅណាកុំឲ្យវាការដាច់និស្ស័យមានតៈតូចណាហើយអាត្មាក៏ចូលរួមដែរណាញាតិញោមមិនថាធ្វើបន់តាញាតញោមទេអាត្មាក៏ធ្វើដូចតែគ្នាអញ្ចឹងយើងរួមគ្នាសាមគ្គីគ្នាទៅណាញាតញោមតក់តក់តិចតិចទៅពោក៏គង់តែពេញបំពួងណាបណាប់បណាំងតមហេឆានទៀងណាញាតញោមគឺបន់រមែងពេញដោយការសន្សំរឿយរឿយដោយការធ្វើរឿយរឿយពោកុំគិតថាអញធ្វើបន់រួចហើយណាអញអត់ធ្វើបន់ទៀតទេអត់ទេញោមប្រពុតលោកសំដែងតែធ្វើរឿយរឿយណាតក់តក់តិចតិចកុំឲ្យដាច់ពូណាប់ពូណាំងនឹងគឺធ្វើរឿយរឿយណាញាតញោមពោតាំងទៅយើងកើតដឹងក្តីរហូតដល់យើងចាស់ជរាកុំគិតថាធ្វើបិណ្ឌតរទៅដល់ភ្ជុំបិណ្ឌបានធ្វើចូលឆ្នាំបានធ្វើអត់ទេណាគឺសនៈខាត់តាំងសំងកលៀងសុភភាតាំងសហតិតាំងសុខណោសុមហតោជាក់នឹងគឺយើងធ្វើណាពេលណាក៏ពេលល្អពេលណាក៏ពេលបន់ឲ្យតែយើងធ្វើបន់
ក៏ប៉ុន្តែដោយឡែកយើងមានកម្មវិធីអាហ្នឹងយើងដាក់ទៅណាកម្មវិធីបុណ្យនេះកម្មវិធីបុណ្យនោះថ្ងៃនេះថ្ងៃនោះយើងទៅជួបជុំគ្នាដូចជាបុណ្យផ្កាប្រាក់ដែលយើងធ្វើថ្ងៃស្អែកនេះជាដើមចឹងសូមជឿញាតិញោមមកចូលរួមណាឲ្យបានច្រើនកកត្រេកអរអនុមោទនាក្នុងបុណ្យផ្កាប្រាក់សាមគ្គីដើម្បីត្រួតត្រងដើម្បីផ្គត់ផ្គង់ដើម្បីថែរក្សាការពារនិងកសាងវត្តស្វេះខេមរារាមស្ថិតនៅភូមិពារីក្រុងប៊ីលក្រុងបាយែនខេត្តបែនរដ្ឋធានីបែនប្រទេសស្វេះនៅថ្ងៃស្អែកនេះឲ្យបានច្រើនកកអញ្ចឹងថ្ងៃនេះជូនបុណ្យកុសលញោមប្រុសញោមស្រីបានយកចង្ហាន់មកមានគុយទាវទៅមានត្រីអាំងណាត្រីដែងអាំងទៅចុចទឹកត្រីជ្រលក់ទៅបាប៊ីឃ្យូខ្មែរញោមខ្វះប្រហុកគាត់ណាញោមមានបាយឆាមានបាយឆាញោមបាយឆាមួយមុខទៀតអញ្ចឹងបើអញ្ចឹងសូមអនុមោទនាជូនបុណ្យកុសលបានមេបានផលសុខចម្រើនណាក្នុងរដូវប្រសងជើព្រះវសាផងណាញោមបើអញ្ចឹងយថាវិរវហាបូរាបរិបរេនតសាករាំងអេវមេវឯតោតនាំងបេតាណាំងឧបកាបតេអេឆតាំងតាថេតាំងតមហាំងខេបមេវសម័យឆន្ទសាពេបូរេនតសាងកាបាចន្ទោបណ្ណរសោយថាមនិជោតរសោយថាសាទីតយោវិវាចន្ទសាបរោគោវណាសន្តមីទេភវិយធ្វន្តរាយោសុខីទីឃាយុកោភវិយអភវិយតនសៃលេសនេចាំងវធិយបជាយណោចតារោធម្មាវិធន្តេអាយុវណ្ណោសុខังពាលៀងសាធុសាធុសាធុនិងយតៃនិងហន្តសកតាហន្តញាតយោរីទៀនេចូលមានដល់ញាតទាំងឡាយសូមញាតទាំងឡាយមកទទួលចំណែកបុណ្យអំពីយើងខ្ញុំទាំងឡាយឲ្យបានគ្រប់គ្នាទេវាកាន់ត្វានវេទយងសពតិកម្មយេសតតាជីវន្តារហេកម្មបណ្ដញ្ញាភោជនាសាពេមលក្ខណចេតសាទេសាទសាទុមិនចាំប៉ណ្ណឹងហើយមើខ្ញុំទៅយកទូរស័ព្ទខ្ញុំទៀតអះទូរស័ព្ទខ្ញុំនៅឡាននៅឡានញោមបកោបកាហាមញោមញោមអញ្ជើញមកបន់បកាហោកាតើតាអឺបើតើពីរមជ្ឈះបានតោះនេះមកបានរៀបរាប់ជូនដំណឹងនេះខ្ញុំក៏សូមអំពាវនាវបងប្អូនជួយចូលជាសធាចាប់វាចាប់ផលតាមអាដីយើងធ្លាប់បាទនៅក្នុងឆ្នាំនេះដូចជាមិនសូវមានការផ្សព្វផ្សាយបាទហើយឥឡូវនេះខ្ញុំបានមកនេះក៏មិនដឹងជាមកយ៉ាងម៉េចទេគឺថាមកចាប់ដើមធ្វើដើមផ្កាមួយដើមដើម្បីផ្កាប្រាក់សាមគ្គីបាទតែមកបងប្អូនចូលរួមហើយក៏បងសូមជួយបងប្អូនមកជួយរំស្អែកចាប់ផលបាទជួបជុំក្នុងថ្ងៃស្អែកនឹងបាទហើយទីនេះក៏គ្មានអីនឹងវិញរៀបរាប់ទេយើងផ្ញើទៅតាមឯងតាមអឺ
នេះសម្បត្តិ Facebook ណាបាទហើយក៏អ្នកខ្លះក៏បានមើលអ្នកខ្លះក៏បានមើលអាហ្នឹងក៏សូមជួយមើលស្អីស្អីបានច្រើនក៏បាទឲ្យដឹងលឿនក៏សូមជួយមកឲ្យបានកោះកោផងសូមពៀតប៉ុណ្ណេះសូមអរគុណបងប្អូនពុទ្ធបរិស័ទទាំងឡាយបាទព្រោះអានេះដែលយើងសូមលាអាតែតែកូនសោះលើកនិយាយតិចទៅនៅនឹងណាជារីសួរពុកម៉ែបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានហើយនៅវេលាថ្ងៃត្រង់នេះគឺប្រគេនចង្ហាន់ទីគុណសវាតបានញោមស្ងាត់បុណ្យធម្មនិងញោមសិលុនមកយកចង្ហាន់មកប្រគេនហើយក៏មិនភ្លេចទេដោយសារញាតិញោមគាត់មកគឺដើម្បីត្រៀមកម្មវិធីបុណ្យផ្កាប្រាក់សម្រាប់ទ្រទ្រង់វត្តស្វីខេមរារាមទ្រទ្រង់ប្រសង់ទ្រទ្រង់វត្តឧបធម្មវត្តនានាមានចង្ហាន់បណ្ឌបត្តិមានកសាងវត្តមានអ្វីជាច្រើនទៀតបងប្អូនដែលវត្តត្រូវការគឺសូមអញ្ជើញបងប្អូនខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសជាពិសេសគឺបងប្អូនខ្មែរនៅក្នុងប្រទេសស្វីសតាមូសូមអញ្ជើញមកចូលរួមបុណ្យផ្កាប្រាក់នៅថ្ងៃស្អែកថ្ងៃសៅរ៍ថ្ងៃទី17នឹងខែសីហាឆ្នាំ2024នៅវត្តស្វីខេមរារាមគឺយើងប្រពន្ធធ្វើនៅថ្ងៃស្អែកតាំងពីព្រឹករហូតដល់ថ្ងៃត្រង់ខាងត្រង់ហើយគឺបានយើងហែបតិសិនផ្កាប្រាក់របស់យើងហើយក៏វេប្រគេនប្រសងនៅក្នុងវត្តស្វីខេមរារាមទើបយើងបញ្ចប់កម្មវិធីយើងនៅចុះចូលបុណ្យថ្ងៃស្អែកក៏យើងបញ្ចប់បុណ្យថ្ងៃស្អែកដែរបងប្អូនអញ្ចឹងហើយសូមបងប្អូនខ្មែរនៅក្នុងប្រទេសស្វីសគ្រប់បណ្ដាខេត្តក្រុងនៅក្នុងប្រទេសស្វីសសូមបបានដឹងក្តីមិនបានដឹងក្តីដឹងតាមនយោបាយសង្គមក្តីដឹងតាមនយោបាយការប្រាប់តតគ្នាក្តីមិនបានដឹងក្តីក៏បបានដឹងនៅថ្ងៃនេះសូមអញ្ជើញមកថ្ងៃស្អែកហើយបានច្រើនកកដើម្បីញ៉ាំងសទ្ធាជ្រះថ្លារបស់បងប្អូនពីព្រោះយើងនៅក្នុងទឹកដីនៃប្រទេសស្វីសក្តីនៅតំបន់យើងនេះគឺមិនងាយបានធ្វើបន់ទេបងប្អូនគឺយូរយូរយើងបានធ្វើបន់ម្ដងតែចំណៃបងប្អូនមានសទ្ធាជ្រះថ្លាភ្ញើបច្ច័យទៅធ្វើបុណ្យសុខខ្មែរអានេះជឿបងប្អូនប៉ុន្តែវត្តជើងនោះបុណ្យផ្កាប្រាក់នោះមួយឆ្នាំតែម្ដងទេនឹងអត់ដែលមានមួយឆ្នាំច្រើនដល់នេះចឹងហើយកុំទុកពេលវេលាការបំពេញបុណ្យនេះចោលសូមបងប្អូនអញ្ជើញមកបំពេញបុណ្យនេះបានគ្រប់គ្រប់គ្នាទទួលយកចំណៃបុណ្យនេះបានគ្រប់គ្រប់គ្នាក៏ទិសបុណ្យកុសលជុំគ្នាជូនដល់បព្វការីជនញាតិការទៅពីសណ្ដានរបស់យើងផងដែរដូច្នេះខ្ញុំហើយនឹងនិគុណសវាននឹងគណៈកម្មការវត្តសង្ឃឹមនៅបងប្អូននឹងជួយមកជួយរួមបានច្រើននៅថ្ងៃស្អែកបាទអញ្ចឹងខ្ញុំសូមអរគុណហើយសង្ឃឹមទុកជំនុនថានឹងមានញាតិញោមមកច្រើនក៏ក្នុងថ្ងៃស្អែកបាទសូមអរគុណទៅប៉ុណ្ណេះបនបនការប្រាក់ហ្នឹងបានអានសងអីខ្លះបានបនមិនខ្លះរៀបរាប់មកបានបនផ្កាប្រាក់បុណ្យផ្កាប្រាក់នេះបានណានិសងច្រើនញោមដូចមិនបានគេហៅថាបុណ្យផ្កាប្រាក់ដូចឯដូចយើងធ្វើជាផ្កានឹងបានមានរូបសម្រស់ស្អាតមានសុខភាពល្អមានសម្ផស្សល្អមានញាតច្រើនមានគេរាប់អានច្រើនមិនចឹងហ្នឹងអានឹងបុណ្យផ្កាប្រាក់ដោយសារដូចបងប្អូនតែងតែយកផ្កាមកថ្វាយព្រះអញ្ចឹងតែបួងសួងណាសូមឲ្យខ្ញុំកើតជាតិណាណាហ្នឹងឲ្យស្អាតដូចព្រះឲ្យស្អាតដូចណានេះឲ្យស្អាតដូចណានោះឲ្យចឹងដែរហើយមានសុខភាពល្អមានសម្រស់ស្អាតកើតមកមានអវយវៈគ្រប់គ្រាន់ហើយមានញាតច្រើននឹងជាភាសាគឺ
តែងតែធ្វើបន់រឿយរឿយគឺបានបន់រឿយរឿយហើយបន់ហ្នឹងក៏តែងយឺតយងឲ្យយើងបានសម្រេចនៅធួនណាមួយដោយអំណាចនៃការធ្វើបន់ហ្នឹងឯងបងប្អូនហ្នឹងហើយចឹងអានិសងរបស់បន់វាមាន5ផងវាមានលើស5ផងក៏មានដែរមកទីប្រត់ទៅមកអត់ចេះតើតាអត់ដឹងរៀបរាប់ហ្នឹងមួយស្អីស្អីខ្លះយើងច្បាស់ផងឥឡូវជាយុវណ្ណៈនោះស្អីគេអាហ្នឹងបនរាប់ទៅអាយុវណ្ណៈសកលវិលមានអាយុវែងមានពណ៌សម្បុរកាយស្អាតយេឥឡូវអត់កើតមានរូបឆោមស្អាតជិបបិទជិបហើយបានកើតជារណាបានទន់ព្រះពុទ្ធព្រះសម្មិត្រីបានសម្រេចនៅធួណាមួយអាយុនៅអាយុតែតើដូចនិយាយព្រោះឥឡូវនិយាយជាបាត់និយាយកើតចាស់ទៅចាស់ទៅវិជ្ជាហូតខំប្រឹងតែសូត្រមន្តថ្វាយគំព្រះសុខថ្ងៃប៉ះកលៃណាអសរវារៀងដូចជាសំខាន់បំផុតគឺអសររោហ្នឹងឯងវាអត់ចង់ចេញទេនៅចង់ជួយតិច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 តែមិនពេកស្រួលដែរកាលនៅបាត់ដំបងកលែងកូនទៀវកលែងស្លាតអនមានញាតិញោមសុំសិលនិតសិលសិលពោអីទេសនានៅពុទ្ធបរិស័ទនៅខាងដូនទៀវគេចិត្តអត់ទៅរូបនៅវត្តកែវដាក់វេនគ្នាសិលនេះទៅលោកផងនេះហាចាស់ណាស់ឯងពោតត្រូវលោកអណោះបើចង់ទេបានទេលោកច្រើនអង្គនៅវត្តកែវរៀនធម្មៈផងមានអីអាត្រៃដែរអស់បាត់ហើយអស់មួយហ្នឹងមុនដល់ណានៅអត់ទេមកអង្គទៀតអត់អីទេមុនឆាន់ឲ្យវាអត់ច្រាបត្រៃនេះណាអត់ទេត្រៃនេះយើងពេតសងយើងលៀងផងអីផងណាមុនលៀងទឹកអំបិលចាប់នឹងឯងពេលកន្លែងផ្សេងអត់កើតទេទេអានេះយើងធ្វើលៀងវានេះទៅតែសំខាន់ណាយុតិពីសុគមឆ្លងមកហើយអានឹងគឺថារឿងបងទៀនហ្នឹងវាឆ្លប់បានធ្វើស្មនថ្ងៃបច្ចុប្បន្នហើយចាស់ទៀតតែសាប់ហើយវាអានឹងទៅដល់ប៉ែនៅខ្វះខាតពុះណែអាលឹកហ៎អ្នកអត់ពូទេចាំលោកឆាន់នឹងសិនបងអែមចាំនេះទៅឆាន់ពេកទៅអត់ឆាន់ដែរនេះលឹកនេះមកលងនេះទឹកអង្គអីទៀតអ្ហ៎អូយថាម៉ាមីស្ងោទុកហើយភ្លេចនៅផ្ទះណាបាត់កែអូដល់ខំបានបងក្នុងចាអត់យូស្ងោរវត្តកែវណាស្គាល់ទេបណ្ដាអានឹងតែនៅទីនៅស្រុកបរាំងគនរាវត្តភ្នៅវត្តសួនវត្តអីទាំងអស់ពីដើមមិញកណានៅនៅវត្តពោក្នុងនៅវត្តកែវមករាវត្តស្នោទឹកគោកចាក់ខោអត់បានដំបងសុខស្នាណែអូស្ងោរឲ្យទៅថ្ងៃមុននោះបាន
បានជាង10ម៉ោងក៏ដាក់ស្ងោទុកលោកចាស់ឆ្ងាញ់មកគេដែរតាលេចអីបូតភ្លេចបូតWe'll be right back.
ែគេដាក់ស្អីស្អីដូចនេះទេបាត់ចោលតែ Facebook អញគេបាត់ចោលពួកញាមមើលឥឡូវគេចុះចិត្តមកគិតតែគេចុះចិត្តដល់មើលយើងធ្វើអាដីធ្វើគេចុះចិត្តគេចុះចិត្តគេគិតមើលមកគេដូចគេកាធ្វើស្មៅធ្វើអីគេចុះចិត្តមើលហើយយកមើលវិញតាមយើងគឺតាមយើងនិយាយខ្លួនយើងនិយាយយើងតែយើងនិយាយយើងទៅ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 តាមរងទីមួយនេះវិញទីនេះអមថាផ្នែកតែសេវាអាចគួរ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 អាចគបានគេបដទៅអាចគួរបាត់ហើយគួរមកទៅគណនីសក់ទីណាមិនទៀងទេយ៉ាងណាយើងមិនដឹងថាជីគណនីរបស់ឆ្នាំនេះគឺតាមទៅតាមទៅយើងមកលើទីណាហើយណាគណនីទៅមិនស្ដាប់ទាំងណាអត់លេងទេមិនណាគឺអាយអរត់សម្រាប់ទៅទៅទៅយើងនេះក៏មានមិនព្រមមិនអោយមិនអោយទៅណាដាច់ទៅហើមហ្នឹងឯងហើមនេះសម្រាប់មើលមកមិនដឹងទេបាន
ទៅមកដល់វិញវត្តទៅតមុនទៅលើទៅហើយយើងមិនមកសាសនាទីសាសនាយូផងយូផងចិនផងThank you.
ើញទៅទៅទៅតាមស្រែទៅហាងទៅហូបហូបសិតទៅតាមគេមកណាហិចអាចទៀតអត់ណានោះព្រមត្រូវទៅនេះព្រៃនេះគឺព្រៃរបស់ខាងក្រៅទេហើយអាចនេះបងគុកហេងនេះទៅក្រៅមកល្អលងយ៉ាងតាមដល់ប្រទៅណាយើងហើយថាដាក់ប្លែច្រើនទៅដាក់ត្រីមួយចានស្ងុយ